បាទជម្រាបសួរប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីអត្ថប្រយោជន៍របស់ផ្លូវកង្កែបទាំង8យ៉ាងចំពោះសុខភាពបាទទី1ផ្លូវកង្កែបជួយគ្រប់គ្រងរោគសញ្ញានៃជំងឺទឹកនោមផ្អែមបាទអញ្ចឹងសម្រាប់បងប្អូនយើងនៅប្រទេសខ្មែរអញ្ចឹងប្រឈមមុខនឹងជំងឺទឹកនោមផ្អែមច្រើនដោយសារការរស់នៅឬក៏ទម្លាប់ផ្សេងៗបាទអញ្ចឹងការពិសាផ្លូវកង្កែបវាជួយគ្រប់គ្រងហើយថាវាជួយកាត់បន្ថយនៅជំងឺទឹកនោមផ្អែមទី2ជំរុញសុខភាពសរសៃឈាមបេះដូងឲ្យដំណើរការបានល្អបាទអញ្ចឹងសម្រាប់យើងសម្រាប់ពួកឬក៏ដែលយើងអ្នកធ្វើការយើងអត់មានពេលវេលាហាត់កីឡាអញ្ចឹងវាអាចប្រឈមមុខនឹងជំងឺបេះដូងបាទដូចជាខ្លាញ់កកក្នុងសរសៃឈាមបាទអញ្ចឹងផ្លូវកង្កែបវាជួយជំរុញសុខភាពសរសៃឈាមហ្នឹងឲ្យដំណើរការទៅបានល្អទី3ជួយព្យាបាលជំងឺឈឺក្បាលប្រកាំងនិងជំងឺហឺតបាទជំងឺឈឺក្បាលប្រកាំងភាគច្រើនកើតឡើងចំពោះយុវវ័យបាទថាយើងក្រោកមកឈឺក្បាលថ្ងៃកាន់តែក្តៅកាន់តែឈឺបាទហ្នឹងជំងឺប្រកាំងជំងឺឈឺក្បាលប្រកាំងបាទអញ្ចឹងផ្លូវកង្កែបវាជួយព្យាបាលតាមបែបធម្មជាតិបាទហើយជំងឺហឺតវាក៏អាចជួយព្យាបាលបានផងដែរបាទទី4ទប់ស្កាត់មហារីកនិងបង្កើនភាពសមបាទអញ្ចឹងផ្លូវកង្កែបជួយទប់ស្កាត់ជំងឺមហារីកមិនឲ្យមានកើតមានចំពោះរាងកាយរបស់យើងហើយនឹងធ្វើឲ្យភាពសមមិនថាប្រព័ន្ធសមនៅក្នុងខ្លួនយើងកាន់តែរឹងមាំទប់ទល់នឹងជំងឺដែលនឹងឈានចូលមកក្នុងខ្លួនយើងមិនថាប្រព័ន្ធសមយើងកាន់តែខ្លាំងសុខភាពយើងនឹងកាន់តែល្អខ្លួនយើងក៏អត់មានជំងឺដែរបាទទី5កាត់បន្ថយសម្ពាធឈាមនិងខូឡេស្តេរ៉ុលបាទអញ្ចឹងកាលណាសម្ពាធឈាមកើនឡើងខ្ពស់កើនឡើងដោយសារយើងអត់បានហាត់ប្រាណបាទអញ្ចឹងវាជួយកាត់បន្ថយហើយនឹងខូឡេស្តេរ៉ុលបាទអាហ្នឹងវាកើតមកពីការយើងពិសាឬក៏ទម្លាប់មិនបានហាត់ប្រាណអញ្ចឹងវាកើនខូឡេស្តេរ៉ុលនៅក្នុងខ្លួនយើងបាទអញ្ចឹងផ្លូវកង្កែបវាជួយកាត់បន្ថយទី6ទប់ស្កាត់ការឆ្លងមេរោគលើផ្លូវបង្ហូរនោមចំពោះស្ត្រីបាទអញ្ចឹងចំពោះស្ត្រីបាទការឆ្លងជំងឺតាមផ្លូវបង្ហូរនោមផ្លូវកង្កែបវាក៏ជួយទប់ស្កាត់ផងដែរទី7ជួយកាត់បន្ថយការហើមនិងឈឺចាប់នៅជុំវិញសន្លាក់បាទអញ្ចឹងសម្រាប់អំពូមីណាដែលចាស់ចាស់អញ្ចឹងផ្លូវកង្កែបអាចជួយបានមកការឈឺសន្លាក់ដៃសន្លាក់ជើងផ្សេងផ្សេង8ធ្វើឲ្យប្រសើរឡើងនៅសុខភាពផ្នែកនិងទប់ស្កាត់ជំងឺរលាកសន្លាក់បាទអញ្ចឹងផ្នែកយើងវាជួយឲ្យផ្នែកយើងភ្លឺថ្លាបានផងដែរហើយនឹងជំងឺសន្លាក់ដូចចំណុចខាងលើអញ្ចឹងបាទបាទអញ្ចឹងប្រយោជន៍ចំណុចដែលគួរជៀសវាងបាទអញ្ចឹងជៀសវាងប្រើប្រាស់ក្នុងអំឡុងពេលមានផ្ទៃពោះបាទអញ្ចឹងស្ត្រីមានផ្ទៃពោះគេមិនគួរយើងបរិភោគឬក៏ប្រើប្រាស់ផ្លូវកង្កែបនឹងច្រើនទេបាទបាទសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាសម្រាប់ព័ត៌មានសម្រាប់ចំណេះដឹងថ្មីៗទៀតសូមចុច Subscribe នៅខាងក្រោមដើម្បីផ្ដល់ជាកម្លាំងចិត្តដល់ខ្ញុំបាទសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនា